បាញ់ប្រហារស្លាប់មនុស្សជាបន្តបន្ទាប់នៅខណ្ឌពោធិ៍សែនជ័យអ្នកបើកម៉ូតូកង់3ឥណ្ឌាម្នាក់ទំនាស់ជាមួយនឹងម្ចាស់រថយន្តមួយគ្រឿងខណៈបើកឈប់ចតមុខផ្ទះមួយសន្ទុះក៏កើតជាចំនួនពាក្យសម្ដីដាក់គ្នាមួយប្រាវរួចអ្នករត់ម៉ូតូកង់3បានហៅប៉ាពួកមកបាញ់ប្រហារបណ្ដាលឲ្យស្លាប់បុរស3នាក់ជាបន្តបន្ទាប់កាលពីវេលាម៉ោង 19:25 នាទីថ្ងៃទី11ខែកុម្ភៈឆ្នាំ2021នៅចន្លោះមុខហាងលក់ទូរស័ព្ទយីហៅពន្លកថ្មីស្ថិតតាមបណ្ដោយផ្លូវបេតុងក្នុងបូរីប៊ុនហួរភូមិព្រៃព្រីងខាងត្បូងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជនរងគ្រោះទី1មានឈ្មោះថាពោសុភីជនរងគ្រោះទី2មានឈ្មោះថាស៊ីដេតចំណែកទី3មិនស្គាល់អត្តសញ្ញាណតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគឺឃើញបុរសម្នាក់បើកឡានមួយគ្រឿងមកឈប់ចតមួយផ្លែតនៅមុខផ្ទះដើម្បីដាក់កូននៅក្បែរកន្លែងកើតហេតុខាងលើបន្ទាប់មកឃើញបុរសម្នាក់បើកម៉ូតូកង់3ឥណ្ឌាមួយគ្រឿងមកពីក្រោយរួចស៊ីផ្លេដាក់រថយន្តឲ្យអែបខណៈផ្លូវកំពុងមានការកកស្ទះរួចក៏មានចំនួនពាក្យសម្ដីដាក់គ្នាមួយប្រាវបន្ទាប់មកអ្នកបើកម៉ូតូកង់3ក៏បានបើកចេញទៅបានលុះមួយសន្ទុះក្រោយមកស្រាប់តែលេចមុខអ្នកបើកម៉ូតូកង់3ហៅប៉ាពួកជិះម៉ូតូជាច្រើនគ្រឿងមកកន្លែងកើតហេតុវិញហើយអ្នកបើកម៉ូតូកង់3ឥណ្ឌានោះបានស្ទុះទៅដកកំភ្លើងពីប៉ាពួកដែលជិះម៉ូតូយកមកបាញ់សម្ដៅទៅលើម្ចាស់រថយន្តខណៈដែលកំពុងអង្គុយផឹកស៊ីជាមួយជនរងគ្រោះដទៃទៀតនៅមុខហាងចំនួន3គ្រាប់ត្រូវបរោះ3នាក់បណ្ដាលឲ្យស្លាប់នៅនឹងកន្លែងម្នាក់និង2នាក់ទៀតរងរបួសធ្ងន់ឃើញដូចនេះភ្លាមនោះខ្មាំងកំភ្លើងនិងប៉ាពួកបាននាំគ្នាបើកម៉ូតូកង់3និងម៉ូតូកិច្ចខ្លួនចេញពីកន្លែងកើតហេតុបាត់ស្រមោលក្រោយកើតហេតុប្រជាពលរដ្ឋបានយកជនរងគ្រោះទាំង3នាក់ដាក់លើម៉ូតូកង់3បញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យដោយសារជនរងគ្រោះរងរបួសធ្ងន់ធ្ងរពេកត្រូវបានស្លាប់បាត់បង់ជីវិតនៅឯមន្ទីរពេទ្យជាបន្តបន្ទាប់ចំនួន3នាក់ក្រោយកើតហេតុគេឃើញកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់កន្លែងកើតហេតុធ្វើការហុំព័ទ្ធនៅចំណុចទីតាំងខាងលើដើម្បីងាយស្រួលពិនិត្យនិងធ្វើការស្រាវជ្រាវសំអាងការរីកស្ទីមានទទួលផាត់មកធ្វើសក់គ្រប់កម្មវិធីនិងមានទទួលបង្រៀនសិស្សទំនាក់ទំនងតាមទូរស័ព្ទលេខ0968082201និង0708585683មួយជាតិការម្ដងកុំឲ្យរំលងសំអាងការរីកស្ទី